ាប្រិមត្តរដ្ឋសេកជនចាឆ្លងកាត់រយៈពេល2ខែកងពលតូចថ្មើរជើងលេខ41បញ្ចប់វគ្គបំពេញសមត្ថភាពជំនាញថ្មើរជើងនិងជំនាញស៊ើបការថ្មើរជើងបង្កើតប្រៀបឈ្នះទៅលើសមរភូមិរយៈពេល2ខែនៅបញ្ជាការដ្ឋានបរិសណាតូចថ្មើរជើងលេខ412ចំណុះកងពលតូចថ្មើរជើងលេខ42សិក្ខាកាមបានឆ្លងកាត់វគ្គបំពេញសមត្ថភាពជំនាញថ្មើរជើងនិងជំនាញស៊ើបការថ្មើរជើងបង្កើតសមត្ថភាពយុទ្ធសាស្ត្រនៅក្នុងចាវវគ្គបំពេញនេះគឺមានតម្លៃនៅក្នុងផ្នែកមួយបង្កើតរបៀបឈ្នះនៅក្នុងសមរភូមិរបស់កងយុទ្ធពលខេមរភូមិន្ទអាដាមឧត្តមសនីតោចានីងឃីមមេបញ្ជាការកងពលតូចថ្មើរជើងលេខ41ក៏បានលើកឡើងយ៉ាងដូចនេះនៅក្នុងឱកាសបិទវគ្គបំពេញជំនាញទាំងពីរខាងលើជំនាញថ្មើរជើងនិងជំនាញស៊ើបការថ្មើរជើងនាព្រឹកថ្ងៃទី31ខែសីហានេះក្រុមវត្តមានរបស់ចានីឧត្តមសនីគង់គីមអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទនិងជាអនុប្រធានទី1និងគណៈបញ្ជាការឯកភាពសមរភូមិព្រំដែនកម្ពុជាថៃរួមទាំងមានវត្តមានផងដែរលោកអភិបាលខេត្តឧត្តរមានជ័យនិងអាជ្ញាធរចាក់ដែនដីភូមិសាស្ត្រឈរជើងនៅក្នុងស្រែល្អនៅក្នុងចាក់ស្រុកត្រពាំងប្រាសាទអាដាមក៏បានថ្លែងទៅកាន់ចាក់សិក្ខាកម្មចំណុះអង្គភាពកងពលតូចថ្មើរជើងលេខ42យ៉ាងដូចនេះថាកងតបគឺជាឆ្អឹងខ្នងដ៏រឹងមាំទទួលខុសត្រូវនិងផ្សារភ្ជាប់ខឿនការពារជាតិនៃប្រជាជននិងចាត់ត្រូវបានអនុវត្តភារកិច្ចផ្ទាល់ទៅលើសមរភូមិយុទ្ធសាស្ត្រការពារបូរណភាពទឹកដីនៃមាតុភូមិការពារអធិបតេយ្យភាពជាតិចាប់បដិញ្ញាការពារនាយរដ្ឋមន្ត្រីស្របច្បាប់និងព្រះមហាក្សត្រថែរក្សាការពារនៅភាពសុខសាន្តជូនទៅកាន់ប្រជាពលរដ្ឋអាដាមក៏បានបញ្ជាក់ថានៅក្នុងកាតព្វកិច្ចយ៉ាងដូចនេះកងទ័ពគឺត្រូវតែមានសមត្ថភាពប្រយុទ្ធខ្ពស់នៅក្នុងជាការឆ្លើយតបទៅនឹងតម្រូវការគ្រប់តលៈទេសៈរបស់រាជរដ្ឋាភិបាលស្របតាមច្បាប់ប្រកលជូនចានេះក្នុងឱកាសនោះផងដែរចាអាដាមសោថាវិកអភិបាលខេត្តឧត្តរមានជ័យក៏បានមានប្រសាសន៍ថាសម្តេចអគ្គមហាសេនាបតីរាជហ៊ុនសែនបានជំរុញឲ្យស្ថាប័នស៊ីវិលអាជ្ញាធរដែនដីចូលរួមនៅក្នុងចលនានៅក្នុងការលើកទឹកចិត្តទៅដល់កងទ័ពចាដែលសម្តេចគឺបានលើកឡើងចាននៅពាក្យស្លោកថាសមរភូមិក្រោយជួយឧបត្ថម្ភសមរភូមិមុខគឺជាចាកិច្ចការពង្រឹងខឿនការពារជាតិរបស់ប្រជាជនអាដាមនីអាដាមសនីកុងគីមក៏បានថ្លែងថាកងទ័ពដែលបានខិតខំប្រឹងប្រែងពង្រឹងសមត្ថភាពរបស់ខ្លួននោះវាពិតណាស់ដោយជាពាក្យស្លោកកងទ័ពលើកឡើងថាស៊ូបង្ហូចញើសទៅលើទីលានវឹកហាត់ប្រសើរជាងត្រូវបានបង្ហូចចាឈាមទៅលើសមរភូមិប្រយុទ្ធអ្នកអាដាមស្នៃក៏បានធ្វើការក្រៅរំលឹកសរសើរផងដែររយៈពេលចាកការកន្លងឆ្លងកាត់មកតាមសមរភូមិប្រយុទ្ធនៅចាយុទ្ធភូមិភាគទី4កាលពីប្រមាណឆ្នាំមុនហើយបានចូលរួមចំណែកធ្វើឲ្យសមរភូមិព្រំដែនកម្ពុជាថៃបានក្លាយទៅជាព្រំដែនសន្តិភាពនៃកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍក្រោមការដឹកនាំដោយឆ្លៀបវៃនៃសម្ដេចតេជោប្រមុខរដ្ឋាភិបាលកម្ពុជាជាគូបញ្ជាក់ផងដែរថាចាកិច្ចដំណើរការវគ្គពឹកវើបបពតសមត្ថភាពសិក្ខាកម្មយោធាជាទូទៅគឺត្រូវទទួលការជួយឧបត្ថម្ភប្រាក់ចាហូបបន្ថែមពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកទេប្រពន្ធបុរីហ៊ុនសែនជាមួយគ្នានេះផងដែរគឺមានប្រាក់គោលរបៀបវឹកវើបរបស់ក្រសួងការពារជាតិផងដែរអាដាមសោថាវិអភិបាលខេត្តឧត្តរមានជ័យសម្រាប់វត្តមានរបស់លោកនៅក្នុងឱកាសនេះគឺបានជួយឧបត្ថម្ភទៅលើទឹកត្រីទឹកស្អាតចំនួន200យួរធុងទឹកចំណោះចាប់200លីត្រ1អង្គ5តោននិងទឹកបរិសុទ្ធដបធំចាប់មួយចំនួនទៀតផងដែរ